សម្លុតខែនេះស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនអើយនេះទេសភាពតាមផ្លូវគឺត្រជាក់ភ្នែកខ្លាំងមែនទែនហ្មងណាចឹងថ្ងៃសល់ពេលមកកណាត់ថ្ងៃក៏ចង់ជិះទៅមើលទេសភាពនៅសំឡូតទាំងអស់គ្នាដោយសារតែវាជិតដល់ខែធរេនដែរហ៎ប៉ុន្តែតាមផ្លូវសតែផ្កាកងោកនេះទាំងអស់គ្នាអើយថាពីក្រហមប្រាក់ពេញផ្លូវស្អាតខ្លាំងមែនទែនហើយអ្នកបកកែថតរូបដូចខ្ញុំនេះឃើញតាណាឈប់តានឹងហ្មងទាំងអស់គ្នាហើយអានេះគឺកាមេរ៉ា Zin iPhone ទៀតណាអូយទេសភាពស្អាតមែនទែនហើយកម្រងទៅថ្ងៃនេះនឹងគឺជិះមើលទេសភាពតាមផ្លូវនឹងឯងទាំងអស់គ្នាព្រោះខ្ញុំអត់តែជិះផ្លូវហ្នឹងគឺខ្ញុំសប្បាយចិត្តហើយប៉ុន្តែក៏ឆ្លៀតចូលទឹកធ្លាក់ Angelina Jolie មកកន្លែងគេហៅទឹកធ្លាក់សំឡូតចាស់ទាំងអស់គ្នាហើយមនុស្សច្រើនខ្លាំងមែនទែនហ្មងច្រើនខ្លាំងមែនទែនតោះទៅមើលខាងក្រោមទាំងអស់គ្នាហើយទឹកធ្លាក់ហ្នឹងទៅលើកណាក៏ខ្ញុំអត់ងាយរំលងដែរទាំងអស់គ្នាប៉ុន្តែមួយរយៈក្រោយនេះគឺខ្ញុំខានទៅយូរខ្លាំងមែនទែនហ្មងហើយគេទៅវគ្គនេះគេធ្វើចដាធ្វើអីចុះត្រឹមត្រូវចឹងណាហើយពីអ្នកកាមេរ៉ាមេននេះមានអីទេនិយាយដើមគេបដើចុះដើបដើអីចឹងណាធម្មតាទៅទៅពីរនាក់វាលឿនដែរទាំងអស់គ្នាថតឲ្យគ្នាទៅវិញទៅមកអូយសប្បាយខ្លាំងហ្មងហើយមនុស្សច្រើនខ្លាំងខ្លាំងមែនទែនទាំងអស់គ្នាប៉ុន្តែខ្ញុំមានអារម្មណ៍ថាទៅលើកនេះគឺអាទឹកហ្នឹងវាវាលធំគេឆ្កាព្រៃឆ្កាអីគៀនគៀនហ្នឹងហើយមានបងប្អូនយើងក៏លក់ដូរអីច្រើនខ្លាំងមែនទែនដោយសារតែខ្ញុំទៅពីមុនហ្នឹងគេអត់ទាន់រៀបចំបានស្អាតទេទាំងអស់គ្នាវានៅបែបនិយាយទៅធម្មជាតិសុទ្ធសាធហ្មងហើយឥឡូវនេះក៏អត់មានអីច្រើនអីគ្រាន់ថាគេរៀបចំកន្លែងផ្ញើម៉ូតូធ្វើចដាចុះហើយមានកន្លែងលក់អីកញ្ចុះអីចឹងណាចឹងទៅក៏ស្រួលដល់ពួកយើងទៅលេងដែរហើយទឹកនៅនឹងគឺថ្លាស្អាតខ្លាំងមែនទែនហ្មងឃើញបងប្អូនយើងគាត់ងូតទឹកលេងសបាយទឹកត្រជាក់ត្រជាក់ចឹងទៀតអូនិយាយថាពីចង់ចុះទៅងូតទាំងអស់គ្នាគាត់ថាខ្ញុំអត់មានពេលច្រើនណោះចឹងបានតែចុះទៅថតចុះទៅមើលតិចតួចទេតែប៉ុណ្្នឹងឯងចឹងបន្ទាប់ពីយើងទៅថតរូបលេងមកប៉ុស្តិ៍ពីរប៉ុស្តិ៍ហើយមានអីទេកាមេរ៉ាវិលជុំទៅវិញទៅមកមានតែប៉ុណ្្នឹងឯងយើងក៏បន្តដំណើរទៅមុខទៀតដែរទាំងអស់គ្នាគ្រាន់តែឃើញដើមតារ៉េនគឺរីករាយខ្លាំងហ្មងទាំងអស់គ្នាគឺឃ្លានតារ៉េនខ្លាំងមែនទែនហួរអាផ្កានេះវាស្អាតមែនទែនហ្មងហើយកម្រងខ្ញុំទៅកន្លែងនេះគឺទៅញ៉ាំកាហ្វេទាំងអស់គ្នានិយាយទៅខ្ញុំមកញ៉ាំកាហ្វេគាត់នេះលើកទី2ហើយអញ្ចឹងកាហ្វេនៅសំឡូតចាស់យើងចឹងមិនដែលតាមដានវីដេអូខ្ញុំពីមុនប្រកាសជាដឹងហើយថាខ្ញុំធ្លាប់ទៅហាងកាហ្វេ11 11កាហ្វេគាត់នេះបានម្ដងហើយទាំងអស់គ្នាហើយខ្ញុំជាប់ចិត្តនឹងរសជាតិកាហ្វេដូងក្រអូបគាត់ខ្លាំងមែនទែនទៅនឹងគឺទិសដៅគឺចង់ទៅញ៉ាំកាហ្វេនឹងឯងអូយពីនឹករសជាតិមែនទែនផឹកកាហ្វេដល់ផឹកនៅសំឡូតចឹងមិនឆ្ងាញ់យើងញ៉ាំកាហ្វេយើងទៅមើលដើមធរេនទាំងអស់គ្នាតោះ fresh សាហាវរណាបានទៀតទាំងអស់គ្នាញ៉ាំកាហ្វេបដើដើមមើលដើមធរេនបដើអីចឹងបើសិនជាវាដល់ខែទុំទៀតអូយមិនដឹងថាអេមយ៉ាងណាទេហាងកាហ្វេគាត់សាមញ្ញសាមញ្ញឯងទាំងអស់គ្នាប៉ុន្តែ vibe ដែលគាត់ធ្វើនឹងគឺវាដូចអ្វីដែលខ្ញុំចង់បានណាយកទៅ relax ខ្លាំងខ្លាំងមែនទែនហ្មងខ្ញុំជួយចិត្តទោះបីទៅលើកទី2ក៏អាចនឹងមានលើកទី3ទី4ដែរតែខ្ញុំមកមើលចការតារេនហើយទាំងអស់គ្នាយកទៅខែ6ពេញហើយចឹងខ្ញុំមកកាក់ផ្លែហើយនេះអូនៅអូមកផ្លែសង្គមយ៉ាងមុតមមឆ្នាំនេះអូណូមកផ្លែអូអូទៀតអឺតុំ មែនដែររួយហ្នឹង តុំអាអូយឡើងក្អប់អ៊ុយក្អប់មែនតាទាំងអស់គ្នាខ្ញុំអ៊ុយនេះមកផ្លែផ្លែច្រើនមែនអ៊ុយបងអ៊ុយនេះខាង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 នេះនេះសាមកតែអត់ទាន់ទុំទេកុំភ្លេចមកលេងសំឡូតផងណា អានេះទ្រព្យសម្បត្តិខ្ញុំខ្ញុំរើសបានណាអូក្អូបណាខ្ញុំបានហាត់ត្រេនអាខ្ញុំបានហាត់ត្រេនធំហើយបន្ទាប់ពីញ៉ាំកាហ្វេហើយគឺដើរមកខាងក្រោយចការធរេនគាត់និយាយទៅគាត់ម្ចាស់ចការធរេនទៀតខាងក្រោយហាងគាត់ហ្នឹងគឺចការប៉ុណ្ណាប៉ុណ្ណីមកទាំងអស់គ្នាហើយ reaction ខ្ញុំមិននឹងដឹងហើយគឺឃើញធរេនភ្លាមគឺអូយថាពីរំភើបខ្លាំងបណ្ដោយហើយអត់តាន់បានញ៉ាំទេទាំងអស់គ្នាគាត់ថាខ្ទង់ខែ6អីអាហ្នឹងបានពេញទុំអញ្ចឹងណាហើយខ្ញុំទៅហ្នឹងគឺរើសបានអាក្តឹបមួយហ្នឹងប៉ុន្តែវាក្អូបដូចធរេនយើងទុំខ្លាំងមែនទេប៉ុន្តែគាត់ថាចៃអាហ្នឹងញ៉ាំអត់កើតទេវាអត់ទុំទេគាត់ហើយវាក្អូបដូចធរេនទុំហើយខ្ញុំនេះឡើងសប្បាយអហើយម្ចាស់ចការចិត្តបានទៀតទាំងអស់គ្នាអើយដប់ម៉ូតូទៅលេងចការគាត់ខាងក្រោយទៀតនិយាយទៅឲ្យតែទៅដៅទុំគឺទៅលេងចការគាត់ហើយកក់ធរេនគាត់ទុកឲ្យហើយហើយប៉ុន្តែទៅរយៈនេះគឺយើងទៅទិញបឺសិនយើងភ្លក់បឺ សំឡូត មួយតុំវិញហ៎ ហើយថតថ្ងៃដំបូងអញ្ចឹងបានថាទាំងអស់គ្នានិយាយទៅពីគេចង់បានម៉ែក្មេងនៅសំឡូតខ្ញុំយល់អារម្មណ៍ហើយទាំងអស់គ្នាអើយយ៉ាពីចកាគេស្អីក៏មានដែរមានបើមានតំណាំផ្សេងផ្សេងនិយាយទៅសំខាន់គឺតរេនហ្នឹងហ្មងអត់តន់ដល់ខែរដូវទុរេនទុំពេញទេប៉ុន្តែគាត់អាចលក់បើលក់អីចឹងណាហើយអូយប្រកែខ្លាំងមែនទែនលក់កាហ្វេផងមានតំណាំខ្លួនឯងផងអូខ្ញុំទៅសើខ្លាំងហ្មងណាអញ្ចឹងបើយើងមកកន្លែងគាត់គឺល្អម្យ៉ាងដែរទាំងអស់គ្នាញ៉ាំកាហ្វេញ៉ាំអីរួចមានចការធរេនមានអីមានផ្លែធរេនអីចឹងណាយើងអាចទិញគាត់ប៉ុន្តែគាត់ថាបើសិនជាចង់ទៅអាចប្រាប់គាត់មុនបានអីចឹងណាហើយអត់មានមក promote អីទេទាំងអស់គ្នាប៉ុន្តែខ្ញុំជួយចិត្តមែនខ្ញុំជួយចិត្តកាហ្វេកន្លែងគាត់ហើយជួយចិត្តទៅលេងហ្មងយកទៅម្ចាស់ហាងរស់រាយខ្លាំងមែនទែនហ្មងអូយយ៉ាពីជូនដើរលេងផងអីផងចឹងទៀតអូយអរគុណខ្លាំងមែនទែនបងហើយជិះតាមផ្លូវហ្នឹងកន្លែងណាមានទេសភាពស្អាតគឺខ្ញុំឈប់ថតហ្មងទាំងអស់គ្នា ហើយនឹកខ្លួនឯងមានអារម្មណ៍ថាខ្លួនឯងដូចនៅវាវែងអញ្ចឹងក៏ពិតនៅបាត់ដំបងទេទាំងអស់គ្នាអើយហើយថាពីតាមផ្លូវស្អាតខ្លាំងហ្មងអញ្ចឹងកុំភ្លេចទៅលេងសំឡូតណាទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀត bye bye.